ចាសសូមជម្រាបសួរពុកម៉ែបងប្អូនអ្នកទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីក្បួនទស្សន៍ទាយរបស់លោកគ្រូចិនសាដែលកាត់ទេឈុត 100% អំពីចាសឆ្នាំទាំង5នេះនៅឆ្នាំក្រោយនេះឆ្នាំទាំង5នឹងមានលាភសំណាងខាងទ្រព្យនឹកស្មានមិនដល់ចូលផ្ទួនតែម្ដងតាមការទស្សន៍ទាយកាលពីឆ្នាំមុនរបស់លោកគ្រូចិនសាបានប្រាប់ឲ្យដឹងថាអំពីឆ្នាំទាំង5ដែលមានសំណាងជាងគេនៅឆ្នាំក្រោយហើយបន្តសំណាងទៅមុខដល់ទៅ2ខែជាប់ចូលគ្នាគឺខែសីហានិងចាខែតុលាឆ្នាំ2019នេះឯណោះពោលគឺអ្នកខ្លះសំណាងខាងទ្រព្យអ្នកខ្លះហ្នឹងគឺសំណាងខាងញាតិអ្នកខ្លះគឺសំណាងខាងជួបមនុស្សល្អល្អនិងអ្នកខ្លះទៀតនោះទទួលបានសំណាងល្អផ្សេងផ្សេងទៀតក្រុមការរៀបរាប់របស់លោកគ្រូចិនសែបានបន្ថែមទៀតថាឆ្នាំដតីទៀតក្រៅពីឆ្នាំទាំង5នេះនឹងមានចំណុចសំណាងដែរប៉ុន្តែគេនឹងលើកយកមកបកស្រាយពេលក្រោយដោយថាពេលនេះអ្វីដែលត្រូវផ្ដោតសំខាន់នោះគឺមានដូចជាឆ្នាំជូតមូមីមូមេរកានិងចោតែប៉ុណ្ណោះចាសដើម្បីយកមកបកស្រាយជូនពុកម៉ែបងប្អូនឲ្យបានជ្រាបអំពីឆ្នាំទាំង5នេះតែម្ដងដោយឆ្នាំទី1នោះគឺជាចាសឆ្នាំជូតលោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺជាបុគ្គលដែលតែងតែផ្លាស់ប្ដូរអត្តចរិតជានិច្ចអ្នកដែលកើតនៅពេលថ្ងៃនិងពេលយប់គឺជាមនុស្សដែលមានសុខភាពរឹងមាំហើយមិនខ្វះឡើយនៅសម្លៀកបំពាក់អាហារសម្រាប់បរិភោគប៉ុន្តែគេអាចនឹងរវល់បន្តិចអ្នកដែលកើតនៅពេលព្រឹកការរស់នៅគឺល្អប៉ុន្តែប្រហែលជាមិនអាចមានគេឈ្មោះល្បីល្បាញដូចអ្នកដតីបាននោះទេឆ្នាំក្រោយនេះគេនឹងមានលាភសំណាងចូលកាយនិងសំណាងក្រៅកាយចូលក្នុងជីវិតគេជាមនុស្សគេឲ្យឈ្មោះថាសម្បត្តិទេវតានិងសម្បត្តិមហាសាលហេតុនេះគេអាចមានដោយមិនដឹងប្រឹងក៏អាចថាបានមានដោយមិនបាច់នឿយក៏អាចថាបានហើយវានឹងបណ្ដាលទៅមុខរហូតដល់ទៅ2ខែជួបគ្នាឯណោះចា៎នេះគឺជាចោលចិតារបស់អ្នកដែលកើតឆ្នាំជូតហេតុនេះហើយដើម្បីឲ្យការទូទាយរបស់លោកគ្រូចិនសាយហ្នឹងគឺកត់កាន់តែទាឆោត 100% សូមធ្វើការខមមិនសាធុសាធុចំនួន3ដងឥឡូវគឺយើងមើលឆ្នាំជាបន្តដែលជាឆ្នាំមូមីសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមូមីនេះមានអត្តចរិតចិត្តល្អនិយាយស្ដាប់ទៅដោយខកតែអ្នកដែលយកទៅអនុវត្តតាម 99% ទទួលបានជោគជ័យគេជាមនុស្សស្រឡាញ់គ្រួសារសាច់ញាតិនិងផៅសន្តានខ្លាំងណាស់ប៉ុន្តែគេច្រើនមិនទទួលបានអ្វីដែលគេរំពឹងនោះមកវិញសោះតលតែសោះភាគច្រើននៃមនុស្សដែលគេស្រឡាញ់រាប់អានអស់ពីពោះច្រើនតែលាក់លៀមក្បត់និងកេងប្រវ័ញ្ចពីគេខ្លាំងណាស់ដោយសារតែទង្វើល្អទាំងនេះហើយ
គេក៏មិនអាចក្រមិនអាចមានរឿងរ៉ាវអាក្រក់ដោះស្រាយមិនចេញឬមានរឿងអពមង្គលចូលក្នុងជីវិតគេយូរឡើយគេជាមនុស្សសំណាងបំផុតហើយបើគេជាមនុស្សកើតចំនៅថ្ងៃច័ន្ទឬក៏ថ្ងៃសៅរ៍ទៀតនោះគ្មាននរណាម្នាក់អាចបង្អាក់ខ្សែជីវិតគេបានឡើយនាឆ្នាំក្រោយគេនឹងមានតែដំណឹងល្អល្អការងារល្អនិងចំណូលច្រើនច្រើនជាហូរហែហើយបន្តទៅមុខរហូតដល់2ខែជាប់ជោគគ្នាឯនោះសម្រាប់អ្នកដែលកើតនៅឆ្នាំមួយមីនេះតែម្ដងដើម្បីឲ្យការទស្សន៍ទាយរបស់លោកគ្រូចិនសែកាន់តែទាឆូត 100% សូមអ្នកដែលកើតនៅឆ្នាំមួយមីធ្វើការខមមិនសាធុសាធុចំនួន3ដងដើម្បីឲ្យការទស្សន៍ទាយនេះកាន់តែស័ក្តិសិទ្ធិ 100% តែម្ដងឥឡូវគឺយើងមើលឆ្នាំជាបន្តនោះគឺជាឆ្នាំមួយមេចា៎សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមួយមេនេះជាមនុស្សដែលប្រកាន់យុត្តិធម៌ហើយជាមនុស្សទៀងត្រង់ហើយចេះប្រើខួរក្បាលដើម្បីវិភាគរឿងមួយចំនួនអ្នកដែលកើតនៅពេលយប់មានចន្លោះជាមួយអ្នកដតីច្រើនជាងអ្នកដែលកើតនៅពេលព្រឹកម្យ៉ាងទៀតអ្នកដែលកើតនៅខែចាស់មករាមេសាឬក៏ខែមិថុនាអាចមានជីវិតដ៏ជោគជ័យមួយជាងខែដតីឆ្នាំកំណត់នេះស្អប់ការលាក់លៀមនិងភាពប្រងើយកន្តើយខ្លាំងមែនទែនការងារដែលគេអាចជោគជ័យធំក្នុងជីវិតគឺពាក់ព័ន្ធនឹងការប្រើប្រាស់ចំណេះក្រៅពីសញ្ញាបត្រដែលគេមានសញ្ញាបត្រដូចជាឧទាហរណ៍ដូចជាសញ្ញាបត្រកណិតគួរតែបង្រៀនខ្មែរទៅហេងមួយជីវិតចំណាំនោះទោះជាការប្រើប្រាស់ចំណេះរបស់គេមានលក្ខណៈផ្ទុយពីចំណេះដឹងដែលគេបានរៀនក៏ដោយក៏មនុស្សឆ្នាំនេះអាចធ្វើបានយ៉ាងល្អបំផុតលៀបក្រៅនិងលៀបក្នុងនឹងចាប់ផ្ដើមផ្គត់ផ្គង់ដល់គេចាប់ពីឆ្នាំក្រោយរហូតតតែ2ឆ្នាំចាស់2ខែជាប់ជោគគ្នាតែម្ដងហើយនេះហើយចាស់អ្នកដែលកើតឆ្នាំមួយមេហ្នឹងគឺនៅឆ្នាំក្រោយហ្នឹងគឺនឹងទទួលបានលៀបបានជ័យតែម្ដងហើយនេះហើយអ្នកដែលកើតឆ្នាំមួយមេហ្នឹងគឺធ្វើការខមមិនសាធុសាធុចំនួន3ដងដើម្បីឲ្យការទស្សន៍ទាយរបស់លោកគ្រូចិនសែហ្នឹងគឺការតិចទាឆូត 100% ចាស់តែម្ដងឥឡូវគឺយើងចូលឆ្នាំបន្តទៀតដែលជាឆ្នាំរកាចាសសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកានេះមានចិត្តទន់ភ្លន់ហើយក៏ចេះប្រើប្រាស់អ្នកដតីដែរប៉ុន្តែគុណវិបត្តិធំរបស់គេຕົកចិត្តមនុស្សជ្រុលដែលអាចនាំរឿងមិនល្អដល់គេវិញអ្នកដែលកើតនៅឆ្នាំនេះទោះបីជាជួបរឿងលំបាកយ៉ាងណាក៏ដោយក៏មានអ្នកតាមជួយដែរដោយមិនចាំបាច់ព្រួយបារម្ភឡើយព្រោះភាពស្មោះត្រង់ទន់ភ្លន់និងចេះយកពីសុខទុក្ខអ្នកដតីឆ្នាំចាំមនុស្សឆ្នាំនេះអាចទទួលបានសំណាងមហាសាលពីទេវតានៅថ្ងៃណាមួយជាជាពំខានហើយអាចធ្វើឲ្យគេនឹងក្លាយទៅជាអ្នកមានផងដែរនាឆ្នាំក្រោយគេនឹងជួបគូព្រេងនឹងចាក៏ដូចជាមានសំណាងជាងលុយកាក់ជាមួយនឹងលុយកាក់ច្រើនហូរហែនឹងបន្តទៅមុខរហូតដល់ទៅ2ខែជាប់គ្នាឯនោះបើគេចង់ប្រកបការងារអ្វីធ្វើអ្វីក៏បានដែរកុំភ័យបារម្ភចំពោះអ្នកដែលកើតនៅឆ្នាំរកានេះចាស់ឲ្យសោះ
ចាហេតុនេះហើយចាសម្រាប់ពុកម៉ែដែលកើតនៅឆ្នាំទាំងអស់ចាឆ្នាំរកាកំភ្លេចចាខមមិនសាធុសាធុចំនួន3ដងដើម្បីឲ្យការទុះទេរបស់លោកគ្រូចិនសែហ្នឹងគឺការតទាឈុត 100% តែម្ដងចាឡើយគឺយើងចូលនៅឆ្នាំជាបន្តទៀតដែលជាចាស់ឆ្នាំចោះសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំចោះចាស់ជាមនុស្សដែលចាស់ប្រកាន់យុត្តិធម៌ហើយជាមនុស្សដែលមានចិត្តស្មោះត្រង់រីឯកូនវិបត្តិធំរបស់គេហ្នឹងគឺចាស់គឺជាការទុកចិត្តមនុស្សខ្លាំងពេកគេមានចិត្តបរិសុទ្ធមិនកេងប្រវ័ញ្ចនិងមានប្រាជ្ញាលើសអ្នកដទៃពេលខ្លះគេមានគំនិតជាគ្រូផងដែរប៉ុន្តែបើអ្នកកើតឆ្នាំនេះគឺចាំយើងកើតនឹកចាំថ្ងៃពុទ្ធទៀតនោះល្អឥតខ្ចោះតែម្ដងគេមិនយកចាស់គេហ្នឹងចូលចិត្តប្រកាន់ជាមួយអ្នកដទៃនឹងមិនចូលចិត្តតុបតែងខ្លួនដើម្បីតេទៀងអ្នកដតីដូចគ្នាដែរដោយសារតែគេជាមនុស្សដែលមានចរិតបែបនេះហើយតើគេអាចទទួលបានសំណាងជាទ្រពរបស់ថ្មីថ្មីជាច្រើននាឆ្នាំក្រោយហើយបន្តទៅមុខរហូតដល់2ខែជាប់គ្នាឯនោះគេស័ក្តិសមនឹងការងារចាសសអសសាសចាងឬក៏អ្នកវិភាគផ្ដល់យោបល់ជាការងារដតីព្រោះគេសម្បូរគំនិតល្អល្អណាស់សម្រាប់ក្នុងជីវិតរបស់គេហេតុនេះហើយដើម្បីឲ្យឆ្នាំរបស់ខ្លួនហ្នឹងគឺកាន់តែចាស់ផ្សាក់សត់នោះគឺយើងធ្វើការខមមិនសាធុសាធុចំនួន3ដងដើម្បីឲ្យការទស្សទាយរបស់លោកគ្រូចិនសែហ្នឹងគឺកាន់តែទាឈុត 100% តែម្ដងហេតុនេះហើយចាស់ចំពោះឆ្នាំទាំង5បសិនចង់ឲ្យឆ្នាំរបស់ខ្លួនហ្នឹងគឺចាប៉ុន្តែតាមលោកគ្រូបានទាយទុកនោះគឺយើងធ្វើការខមមិនសាធុសាធុចំនួន3ដងដើម្បីឲ្យការទស្សទាយរបស់លោកគ្រូចិនសែហ្នឹងគឺកាន់តែទាយឆោត 100% តែម្ដងសូមបងប្អូនជួយចាចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមទៀតតែម្ដងចាពេលនេះសូមអរគុណសូមជម្រាបលា